ដឹងព័ត៌មានពីឈើខ្លះៗដើម្បីកុំឲ្យមិនចាស់ឈើគេធ្វើស៊ីយើងខ្ញុំនិយាយជុំចាស់ផ្ទះអញ្ចឹងឥឡូវខ្ញុំមើលកាយ៉ៅនេះទាំងអស់គ្នាខ្ញុំចង់សួរអ្នកទាំងអស់គ្នាថាកាយ៉ៅត្រង់ចំណុចនេះជាកាយ៉ៅគូឬក៏កាយ៉ៅសាច់ឈើស៊ីទុកពេលឲ្យអ្នកទាំងអស់គ្នា 5 នាទីអូខេខ្ញុំធ្វើការបញ្ជាក់ជូនអ្នកទាំងអស់គ្នា បាទ ចំណុចនេះគឺជាចំណុចដែលគូកាយ៉ៅគូកាយ៉ៅគូគឺខុសពីកាយ៉ៅឈើស៊ីមអ្នកទាំងអស់គ្នាមើលបាទនេះក៏កាយ៉ៅគូដែរឃើញទេឈើកន្លែងហ្នឹងវាធំមានប្រេះមានស្នាមអីចឹងអ្នកទាំងអស់គ្នាມັນគេគូជាងគូចឹងហ្នឹងហើយរបៀបមើលកាយ៉ៅឈើស៊ីនឹងកាយ៉ៅឈើគូ យើងអាចដាក់កាមេរ៉ាចូលមើលបានឃើញបានដឹងកាន់តែច្បាស់ពីព្រោះនៅពេលដែលយើងដាក់កាមេរ៉ាទូរស័ព្ទវារៀងអាកន្លែងយើងគូហ្នឹងវារៀងលោតពណ៌យ៉ាងផ្លេកឡើងមកអ្នកទាំងអស់គ្នាហើយយើងមើលទៅឈើវាមិនកាយ៉ៅវាមិនបតាធំធំហ្មងទេអ្នកទាំងអស់គ្នាបាទឥឡូវយើងមកមើលចំណុចមួយទៀតនេះអ្នកទាំងអស់គ្នាចំណុចខាងក្រោមវាចឹងដែរ នេះចំណុចដែលសត្វត្រូវគូខាងនេះគូចឹងដែរចំណុចនេះក៏ត្រូវគូដែរចឹងណាយើងបើសិនជាយើងចង់ធ្វើអីមួយតើយើងមានចំណុចទាំងខ្លះខ្លះទៅទៅទៅនឹងបែបឈើចឹងណាដើម្បីស្វែងយល់ខ្លះខ្លះនេះចំណុចដែលត្រូវគូអ្នកទាំងអស់គ្នា ខ្ញុំកាន់តែចឹងដែរអ្នកទាំងអស់គ្នាខ្ញុំកាយ៉ៅគូនិងកាយ៉ៅអត់គូវាខុសគ្នាខុសគ្នាត្រង់នេះខ្ញុំសូមបញ្ជាក់ជូនអ្នកទាំងអស់គ្នាថាចេះនៅពេលណាដែលយើងចង់ធ្វើអ្វីមួយយើងចង់ធ្វើផ្ទះទាំងអស់ហ្នឹងគឺយើងត្រូវការចំណេះដឹងខ្លះៗតាក់ទងទៅនឹងគ្រឿងឈើនឹងដើម្បី ងាយស្រួលបានដឹងអំពីឈើខ្លះៗបើសិនជាយើងអត់ដឹងឈើអត់ដឹងរបៀបមើលសាច់ឈើមិនម៉េចទេអ្នកទាំងអស់គ្នាចង់ធ្វើផ្ទះធ្វើអីអាចត្រូវបានគេធ្វើស៊ីខ្លះៗគេមិនធ្វើស៊ីទាំងអស់គេធ្វើស៊ីខ្លះៗគេយកឈើមកប៉ះឈើឈើស្អុយឈើអីហ្នឹងគេមកបិទគូអីចឹងដែរតែជាធម្មតាទេគេតិចតួចវាមិនបញ្ហាទេ កុំឲ្យទៅច្រើនពីព្រោះឈើទាំងអស់វាសុទ្ធតែមានស្នាមសុទ្ធតែមានអីទាំងអស់បើសិនជាយើងដាក់ឈើហើយយើងត្រូវតែទទួលយកចំណុចទាំងខ្លះៗដែរវាមិនអត់ទេអ្នកទាំងអស់គ្នាពីព្រោះឈើវាតែមានស្អុយមានប្រហែលចឹងដែរប៉ុន្តែកុំឲ្យច្រើនពេកភាគរយច្រើនពេកគឺវាធ្វើឲ្យយើងខាតវិញពីព្រោះអីគេយកឈើមកឈើអន់ៗយកមកឲ្យយើងដោយសារតែយើងអត់ចេះមើលយើងអត់ចេះស្គាល់ពីឈើចឹង ຈັ່ງយើងຄາດຍັງວ່າຄືຍົກເຊືອອ່ອນໆຍົກມາດາເອົາຍັງໃຫ້ຕະຫຼາຍກະຕຽຕະຫຼາຍຕູ້ເຕືອໂດຍຕະຫຼາຍຕູ້ເຕືອຫຼືກະຕະຫຼາຍໄຖຈັ່ງນັ້ນກະບາດອາໄສຕະເລີມຈັກແຕ່ຫມູ່ໆໄດ້ຈັ່ງຫັ້ນຈັ່ງຈໍານວນສໍາຄັນໃນການເມືອຊື່ກໍເມືອຈໍານວນຈັ່ງອັນນັ້ນໄດ້ປະໄຕອັນຫຼາຍຂ້ອຍບັງຫານຈັ່ງອັນໃດນັ້ນຄືມີຈຽງຄ້າເກກູດໍກົມປູນເກກູຄັ້ງເກກູອັ
chẳng dân mưa đang chẳng dân xua cái tròn thế chưa miền cù miền sài dân đó nè miền xôi miền này ta tay tay chụp thom mà nè lúa cái tay nhập rau là miền xôi gì khác khác chẳng này sông khán rồi dân chặt tè thì rồi dân bình định mưa bàn chụp bạc luôn ông con chụp một cái tam đan video đi hay mà mình không có chụp con mình ta khăn đầy mình tự bóng
Hey, complete. បងពេញចិត្តសូមជួយចុច Subscribe នៅ Channel នេះផងដើម្បីទទួលបានវីដេអូថ្មីៗជាប្រចាំតាមដងទាក់ទងជាមួយនឹងគ្រឿងឈើគ្រឿងអីក្នុងការពារអរគុណចំពោះនេះគ្នានៅវីដេអូក្រោយៗទៀត